ប្តីដែលមិនយល់ពីទុក្ខលំបាករបស់ប្រពន្ធនឹងគឺជាប្តីដែលអាត្មានិយមគឺមិនស្គាល់មនុស្សស្រីទេមិនដែលយកអារម្មណ៍របស់ខ្លួននឹងទៅស្ទង់ក្នុងទ្រូងរបស់មនុស្សស្រីទេមិនដែលដាក់ខ្លួនក្នុងស្ថានភាពរបស់មនុស្សស្រីទេមនុស្សស្រីលំបាកណាស់ណាហាលំបាកម៉េចរឿងមកក្រដៅ28ថ្ងៃឬមួយខែម្ដងអអត់មានការជឿជាក់លើខ្លួនឯងពេលមករដូវពិបាកក្នុងការស្លៀកពាក់ពិបាកក្នុងការធ្វើការងារត្រូវចូលកម្មវិធីគេតែត្រូវធ្វើម៉េច អអាពេលមករដូវនឹងទៀតសោតប្តីមួយចំនួនមិនយល់ក៏ទៅក្រៅបាត់ទៀតអត់ចេះអត់ធ្មត់ណាពពោះពពោះបើពោះពោះវិញត្រូវពិបាកក្នុងការតอมអាហារដេកដើរឈរអង្គុយចូលបន្ទប់ទឹកយើងបើមិនជឿប្រុសប្រុសយកខ្នើយមកចងផ្អោបពោះឲ្យចូលបន្ទប់ទឹកមើលអង្គុយស្រួលទេចោះស្រួលទេណាផ្អ៊ីផ្អឺផ្អ៊ីផ្អឺមិនដឹងមិនទេហើយបើនៅទីក្រុងអីទៅមានអាបន្ទប់ទឹកមានអាបកុនផុតពីដីហើយបើនៅស្រុកស្រែខ្លះទៀតគឺថាអត់មានបកុនធ្វើម៉េចណាទុកលំបាកណាស់ ហើយត្រូវចាញ់កូនវ៉ែវក់វ៉ែវក់ហូបក៏មិនបានហូបខ្លះត្រូវតอมការងារដែលត្រូវធ្វើពេញដៃពេញជើងត្រូវថ្នមមិនហ៊ានឆងមិនហ៊ានដើរលឿនលឿនអអើដល់ទៅពេលខ្លះទៀតគាត់មានទេពោះទៅគាត់មានសង្បាគាត់មានអីត្រូវសម្រស់របស់គាត់កើតទៅជាជាំមុខកើតទៅជាទឹកនោមផ្អែមកើតទៅជាទឹកនោមប្រៃហើមដៃហើមជើងកើតទៅជាសង្វាអញ្ចឹងអដល់ពេលដល់ពេលអឺកើតកូនដល់ពេលឆ្លងទលេហ្នឹង ហានិភ័យអាការឈឺចាប់ផងហានិភ័យផងហើយបន្ទាប់ពីឆ្លងទលេទៅគឺថាសុខភាពរបស់គាត់ត្រូវតែមានការថយចុះមួយកម្រិតណាហើយត្រូវចាំកូនដល់ពេលចាំកូនណាឲ្យកូនមុំផងហើយគិតមើលមើលយើងអត់នឹងងុយភ្ញាក់តែម៉ោងមិន10 2 10យប់ហ្នឹងតែពេលខ្លះប្រពន្ធរបស់យើងណាណាម៉ោង3គាត់នៅងើបមើលកូននៅឡើយទេតើអត់ងុយប៉ុណ្ណាហើយត្រូវចាំកូនលៀងអាចនោមសម្បោខេកខាក់ណាពេលឈឺស្កាត់កូនអាហ្នឹងការងារកូនហ្នឹងគឺយើងរាប់មិនអស់ផងចុះនៅអាការងារផ្ទះសម្បែងកប៉ិកកប៉ុកអង្គកប៉ុងបដិវាច្រើនណាស់ជូតណាបោះជូតបោកគក់ធ្វើបាយធ្វើទឹកធ្វើសឡត្រូវទួខុសត្រូវរៀបចំកូនមានកូនច្រើនអាកូនធំអាកូនទូចអីយ៉ាងណានេះទៀតអើហើយការចាយលុយត្រូវនេះត្រូវនោះកប៉ិកកប៉ុកកប៉ិកកប៉ុកហើយសម្រស់វិញគឺថាត្រូវធ្លាក់យាជ្រួញត្រូវចាស់សក់ក្បាលកន្ទីងកទ្រើងហើយបើសិនជាគាត់អត់មានប្តីជាអ្នកបង្គោលរ៉ាប់រងជីវភាពវិញត្រូវទៅរកស៊ីត្រូវទៅធ្វើការយ៉ាងម៉េចអត់ត្រួលទេណាអចេញយកប្រឡប់គេថាឲ្យទៀតគេឌីលស្មេះស្ត្រីខ្លះក៏គ្នារកស៊ីត្រឹមត្រូវមានបានគេថាមានអតាអញ្ចឹងឬក៏លក់នំលក់អីចឹងទៀតចឹងអត់ស្រួលទេនិយាយបែបនេះមិនកាន់ជើងទេណាប៉ុន្តែចង់ឲ្យប្រុសប្រុសយល់ឃើញឲ្យបានត្រឹមត្រូវស្គាល់ពីទុកលំបាករបស់មនុស្សស្រីទៅយើងចុះដៃចុះជើងជួយធ្វើគ្នាទៅគ្រួសារហ្នឹងវាមិនសូវមានចំនួនហើយអឺគ្រួសាររបស់យើងវាអភិវឌ្ឍទៅមុខបានល្អសង្គមជាតិរបស់យើងអភិវឌ្ឍទៅមុខបានល្អដែរកុំឲ្យនៅញ៉ៃញ៉ៃញ៉ៃចាញ់ពួកអាស៊ាមទៀត។